សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆាណែលស្តារបស់យើងខ្ញុំនៅធ្វើការលើកឡើងយកព័ត៌មានដែលតាក់ទងទៅនឹងក្តៅៗពេលទទួលបានលទ្ធផលវិជ្ជមានកូវីដ19ស្រាប់តែវីដីណេតប្រកាសបែបនេះនៅក្នុងបណ្ដាញសង្គម ក្រោយទទួលដំណឹងថាវិធីករណីចាន់កែនិមលនិងស្វាមីនិងកូនស្រីម្នាក់អាយុ16ឆ្នាំមានវីរុសកូវីដ19ឬកូវីដ19នោះអ្នកនាងចាន់កែនិមលនិងគ្រួសារត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅក្នុងសន្តាគារដឹកក្រេតដឹកភ្នំពេញដែលជាអតីតសន្តាគារអង្គទាំងកងទីនងតាលនិងត្រូវបានអនុញ្ញាតឲ្យស្នាក់នៅរួមក្នុងបន្ទប់មួយជុំប្តីនិងកូនផងដែររួមមកដល់ថ្ងៃទី9ខែមីនាឆ្នាំ2021មកសល់មួយនេះ គ្រប់គ្នាក៏មានការផ្សព្វផ្សាយអាសាជាថ្មីម្ដងទៀតក្រោយពីឃើញតារាចម្រៀងប្រុសដល់ល្បីឈ្មោះម្នាក់គឺលោកនំបញ្ញរិតបានប្រកាសជាផ្លូវការក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនថាលោកក៏មានវិជ្ជមានកូវីដ19ដែរបច្ចុប្បន្នលោកក៏កំពុងតែសម្រាប់ព្យាបាលនៅក្នុងសន្តាគារ The Great Duke Phnom Penh ដែលជាអតីតសន្តាគារអង្គទាំងកងទីនងតាលនោះតែម្ដងនៅមិនទាន់អស់ទេស្រាប់តែនៅមុននេះបន្តិចនៅថ្ងៃទី 10 ខែមីនាឆ្នាំ 2021 គេប្រកាសឃើញតារាស្រីម្នាក់ទៀតគឺកញ្ញាវីឌីណេតបានប្រកាសនៅក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនថាមុននេះនាងខ្ញុំបានទទួលលទ្ធផលហើយគឺនាងខ្ញុំមានវិជ្ជមាន COVID-19 ហើយអញ្ចឹងនាងខ្ញុំសូមសំណូមពរដល់បងប្អូនទាំងឡាយណាដែលប៉ះពាល់នាងខ្ញុំសូមមេត្តាទៅធ្វើតេស្តរោគមេរោគ COVID-19 ទាំងអស់គ្នាក៏សូមអធិស្ឋានផងបងប្អូនទាំងអស់គ្នាផងដែរ បាទយើងឃើញថាវីដេណៃតក៏បានកើតនៅជំងឺកូវីដ19ដែរហើយមុននឹងប្រកាសវីដេណៃនឹងគឺប្រកាសអ្នកនាងសុគន្ធនិសាបាទអ្នកនាងសុគន្ធនិសាក៏ឆ្លងវីរុសកូវីដ19ដែរហើយនៅមុននេះគឺយើងឃើញថាមានវីដេអូរបស់អ្នកនាងសុគន្ធនិសាបានឆ្លងហើយអ្នកនាងបានទៅជាមួយនឹងក្រុមគ្រូពេទ្យយកទៅព្យាបាលនៅជំងឺកូវីដ19នេះផងដែរ បាទយើងឃើញថាមករយៈពេលនេះគឺវៃលុកតារាច្រើនមែនទែនជាមួយកូវីដ19បាទនៅក្នុងនោះគឺមានវីដេអូផងដែរបាទវីដេអូគឺក្រុមគ្រូពេទ្យបានអញ្ជើញអ្នកនាងសុគន្ធនិសាទៅបន្ទាយពេទ្យដើម្បីធ្វើការព្យាបាលជំងឺកូវីដ19នេះផងដែរបាទហើយនៅក្នុងនេះគឺមានវីដេអូបាទប្រិមត្តអាចទស្សនានៅវីដេអូនេះជាមួយនឹងឆាណែលស្តេណាប្រវត្តិយើងខ្ញុំបន្ត